Hello សួស្តីអ្នកទាំងអស់គ្នាខ្ញុំមកវ៉ាន់វីដេអូនេះគឺខ្ញុំចង់មកដាក់វាមើលថាតើនៅក្នុងខែ1នៃឆ្នាំ2026នេះមានអ្វីសម្រាប់អ្នកទាំងអស់គ្នាពេញមួយខែអូខេហើយនេះគឺខ្ញុំមានវា3ក្រុមដើម្បីឲ្យគ្នាយើងរើសក្រុមទី1ទី2ហើយនិងទី3អ្នកទាំងអស់គ្នាអាចរើសទៅបានហើយបើសិនជាអ្នកណាដែលអត់ចង់រើសក៏អីដែរអូខេអញ្ចឹងខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅក្នុងក្រុមនីមួយៗឥឡូវយើងនឹងទៅមើលក្រុមទី1Hello សួស្តីក្រុមទី1ក្រុមរបស់អ្នកទាំងអស់គ្នាគឺមានស្លឹកបៀផ្កាអុកចំវ៉ាដែលជាផ្កានៅប្រទេសកូរ៉េគេហៅអុកចំវ៉ាអ្នកទាំងអស់គ្នាប៉ុន្តែបើនៅផ្សេងខ្ញុំអត់ដឹងដែរថាគេហៅផ្កាយគេដូចជាផ្កាម៉ាលីម៉ោង4ឬក៏មិនខ្ញុំអត់ដឹងដែរអត់ច្បាស់ហើយអ្នកទាំងអស់គ្នាអញ្ចឹងផ្កាហ្នឹងវានិយាយថាជានិមិត្តរូបនៃភាពស្ងប់ស្ងាត់ប្រហែលជាអ្នកទាំងអស់គ្នានឹងនៅក្នុងខែ1ហ្នឹងគឺត្រូវតែមានភាពស្ងប់ស្ងាត់ឬក៏ខ្លួនឯងផ្ទាល់ដែលចង់នៅស្ងប់ស្ងាត់ឬក៏រងចាំមើលអ្វីដែលជាឱកាសល្អរងចាំមើលជាពេលវេលាល្អរងចាំឬក៏ត្រូវការភាពអត់ធ្មត់អីនឹងឯងអញ្ចឹងនៅក្នុងខែ1អ្នកទាំងអស់គ្នាប្រហែលជាត្រូវអត់ធ្មត់រងចាំពេលវេលាអីដែលស័ក្តិសមមកដល់ទៅអ្នកទាំងអស់គ្នាអាចធ្វើទៅបានណាប្រហែលជាអាចនឹងត្រូវចាំឱកាសដូចគ្នាដែរហើយខ្ញុំនឹងមកបោះគ្រាប់ក្លុកឡាក់មុននឹងខ្ញុំដោះបៀមើលថាតើមានអ្វីតើនៅពេលហ្នឹងឥឡូវហ្នឹងគឺម៉ោង7អ្នកទាំងអស់គ្នាម៉ោង7:12នាទីតើមានអ្វីសម្រាប់អ្នកដែលកំពុងមើលនៅក្នុងខែ1នេះអូ Gemini ហើយនឹងភព Jupiter ហើយនឹងផ្ទះលេខ9អូខេអ្នកទាំងអស់គ្នាមានធម្មពល Gemini ហើយនឹងភពJupiter ហើយនឹងផ្ទះលេខ9អញ្ចឹងខ្ញុំមើលទៅអ្នកទាំងអស់គ្នាប្រហែលជា Gemini គឺនិយាយច្រើនប៉ុន្តែនៅក្នុងនេះអាចថាអ្នកទាំងអស់គ្នានឹងគឺនៅក្នុងខែ1អាចកាត់បន្ថយនៅក្នុងការនិយាយប្រហែលជាអ្នកទាំងអស់គ្នាត្រូវរក្សាភាពស្ងប់ស្ងាត់ខ្លះជាមួយនឹងស្លឹកបៀផ្កាអុកចំវ៉ាហ្នឹងណាដែលតំណាងឲ្យភាពស្ងប់ស្ងាត់ឬក៏តំណាងឲ្យស្ថិរភាពខាងក្នុងខាងផ្លូវចិត្តឬក៏ភាពអត់ធ្មត់ភាពគេរងចាំឱកាសអញ្ចឹងអាចនឹងថាអ្នកទាំងអស់គ្នាប្រហែលជាត្រូវស្ងាត់ឬក៏ត្រូវបិទមាត់ខ្លះអីចឹងណាបើសិនអ្នកណាដែលគាត់និយាយច្រើនពេកឬបកកាយនិយាយអីចឹងទៅនិយាយចេះចត់អីច្រើនអញ្ចឹងបើសិនអ្នកណាដែលចូលចិត្តនិយាយដើមគេអាចកាត់ថយនៅក្នុងការដែលកុំទៅនិយាយដើមគេច្រើនពេកវាអត់គេវៃអូខេនិយាយលេងណាគឺអាចនឹងថាអ្នកទាំងអស់គ្នាខ្លួនឯងក៏ដូចគ្នាដែរប្រហែលជាអត់សូវចង់និយាយឬក៏ចង់ដកខ្លួនខ្លះស្ងាត់ខ្លះស្ងៀមខ្លះអីចឹងទៅអាចមួយរយៈហ្នឹងបទុបថយនៅក្នុងការនិយាយអីខ្លះចឹងទៅហើយភព Jupiter ដែលតំណាងឲ្យសំណាងឬក៏រឿងល្អរឿងជោគជ័យអញ្ចឹងអាចថានៅក្នុងខែ1ហ្នឹងអ្នកទាំងអស់គ្នានឹងមានរឿងល្អខ្លះដែលនឹងចូលមកវាមិនមែនអត់សោះទេអ្នកទាំងអស់គ្នាអាចនឹងទទួលបានជោគជ័យខ្លះតែយើងនឹងទៅដោះវាមើលទៀតថានឹងមានអ្វីចឹងណាហើយជាមួយនឹងផ្ទះលេខ9ផ្ទះលេខ9អ្នកទាំងអស់គ្នាជាមួយនឹងរឿងលេខផ្ទះខ្ញុំក៏អត់សូវច្បាស់ដែរប៉ុន្តែអ្វីដែលខ្ញុំដឹងគឺផ្ទះលេខ9ហ្នឹងដែលតំណាងឲ្យដូចជាការធ្វើដំណើរហ្នឹងរបៀបថាតាមផ្លូវឆ្ងាយដូចទៅឆ្ងាយហ្នឹងអ្នកនរគ្នាគឺរបៀបថាទៅឆ្ងាយហើយម្យ៉ាងគឺរបៀបដូចជាអ្នកទាំងអស់គ្នាធ្វើរឿងអីដែលធំដុំឬក៏កម្រិតខ្ពស់ឬក៏រៀនបើសិនជារៀនគឺរៀនបែបលក្ខណៈរៀនច្រើនអីចឹងទៅរៀនថ្នាក់ខ្ពស់រៀនកម្រិតខ្ពស់ level លើអីចឹងទៅបើសិនជាអ្នកណាដែលគាត់មានរឿងឬក៏ project ការងារអីវាអាចនឹងថាវាជារឿងធំអូខេហើយមើលយើងនឹងមកដោះបៀមើលទូទៅថាតើមានអ្វីសម្រាប់អ្នកដែលកំពុងមើលនៅក្នុងពេលឥឡូវនេះអូខេខ្ញុំព្យាយាមធ្វើឲ្យខ្លីហើយក៏អត់ចង់និយាយច្រើនដែរអ្នកទាំងអស់គ្នាអាចនឹងធុញឬក៏អាចនឹងសាំខ្ញុំច្រើនអីចឹងអញ្ចឹងខ្ញុំនឹងព្យាយាមធ្វើខ្លីៗដោះខ្លីៗតើមានអ្វីទូទៅពាក់ព័ន្ធជាមួយនឹងអ្នកមើលរបស់ខ្ញុំក្រុមទី1នៅក្នុងខែ1នេះអូចេញមកហើយជាមួយនឹងស្លឹកវា The Wall ជាមួយនឹងស្លឹកវា The Wall អ្នកទាំងអស់គ្នាប្រហែលជាអាចនឹងត្រូវតែចាប់ផ្ដើមឬក៏ធ្វើអ្វីថ្មីច្រើននៅក្នុងខែ1នៃឆ្នាំ2026ហ្នឹងស្លឹក The Wall គឺជាស្លឹកពិភពលោកដែលតំណាងឲ្យអ្វីដែលចូលចំណោមឬក៏ចូលក្នុងសង្គមប្រឡូកក្នុងសង្គមអីចឹងណាអ្នកទាំងអស់គ្នាអាចមានប្រតិការងារដែលពាក់ព័ន្ធជាមួយនឹងមនុស្សទូទៅឬក៏អីផ្សេងទៀតចឹងណាឬក៏ត្រូវតែ
ស្វែងរកអ្វីដែលវាពាក់ព័ន្ធជាមួយនឹងសង្គមជាតិឬក៏មិនទៅសហគមន៍សហគ្រាសស្ថាប័នអីផ្សេងៗអញ្ចឹងណាតើមានអ្វីទៀតទូទៅពាក់ព័ន្ធជាមួយនឹងក្រុមទី1ចេញមកពីស្លឹកជាមួយនឹងស្លឹកបៀ ten of one បន្ទាប់មកជាមួយនឹងស្លឹកបៀ the wall អ្នកទាំងអស់គ្នាខ្ញុំមើលទៅក្នុងខែ1អ្នកទាំងអស់គ្នាប្រហែលជាអាចនឹងមានសម្ពាធឬក៏មានអារម្មណ៍ថាហត់នឿយខ្លះពាក់ព័ន្ធជាមួយនឹងរឿងការងារអាចមានបន្ទុកច្រើនអ្នកខ្លះគឺអាចនឹងមានបន្ទុកច្រើននៅក្នុងជីវិតទូទៅជីវិតប្រចាំថ្ងៃជីវិតមួយទាំងមូលហ្នឹងអ្នកទាំងអស់គ្នាអាចមានភាពហត់នឿយច្រើនខ្លាំងមែនតើដូចអមរែកធ្ងន់ណាហើយមួយយ៉ាងគឺអាចនឹងថាជាពេលវេលាដែលវាបញ្ចប់ឬក៏បិទវគ្គទៅប៉ុន្តែយ៉ាងណាក៏ដោយជាមួយនឹងស្លឹកវា The Wall អ្នកទាំងអស់គ្នាដូចជាចាប់ផ្ដើមអ្វីថ្មីឬក៏មើលទៅរឿងអីថ្មីឬក៏បោះជំហានចេញពីកន្លែងអ្វីមួយទៅអាចនឹងថាវាជាពេលវេលាដែលអ្នកទាំងអស់គ្នាបថុយបឋានទៅធ្វើរឿងអីមួយផ្សេងទៀតដែលហ៊ានលះបង់ដែលហ៊ានបោះជំហានទៅវាមិនមែនជាអ្វីដែលអ្នកទាំងអស់គ្នានៅរីរែកទៀតណាអាចថាមួយជំហានជោគជ័យឬក៏មួយជំហានបរាជ័យក៏អត់ខ្វល់ដែរសំខាន់ឲ្យតែបានបោះជំហានទៅសិនឬក៏បានធ្វើសិនយ៉ាងណាក៏ឲ្យបានធ្វើឲ្យហើយចាំគិតទៀតមើលទៅគឺបែបហ្នឹងអ្នកទាំងអស់គ្នាគិតបែបហ្នឹងណាតើមានអ្វីទៀតសម្រាប់ជាមួយនឹងស្លឹកមាន Nine of Pentacles Nine of Pentacles ក្នុងខែ1អ្នកទាំងអស់គ្នាប្រហែលជាចង់ទទួលបាននៅអ្វីដែលមានស្ថិរភាពបន្តិចជាមួយនឹងស្លឹកបៀនហ្នឹងគឺខ្ញុំឃើញថាអ្នកទាំងអស់គ្នាអាចនឹងមានភាពស្ដុកស្ដំខ្លះដែរអ្នកខ្លះគឺមាននៅអីគេអំណោយពីមរតកពីគ្រួសារពីអីក៏ដោយដែលមិនមែនជាកម្លាំងរបស់អ្នកទាំងអស់គ្នាគឺរបៀបបានមកដូចជាទទួលបានដោយតាមរយៈគ្រួសារឬក៏គេដំណើរឬក៏មរតកអីអស់ហ្នឹងវាអាចនឹងថាជាអ្វីដែលគង់វង្សតយូរវែងឬក៏អ្នកទាំងអស់គ្នាខ្លួនឯងហ្នឹងគឺចង់ធ្វើអ្វីដែលអាចឲ្យវានៅគង់វង្សយូរវែងវាមិនមែនជាអ្វីតាមមួយឆាវឬក៏តាមមួយពេលវាអាចនឹងតទៅមុខទៀតតដល់កូនដល់ចៅអីទៀតចឹងណាអាហ្នឹងគឺបែបហ្នឹងហើយខ្ញុំនឹងមើលទៀតមើលថាតើមានអ្វីពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់អូខេពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់ការងារមុខរបរអាជីពរបស់អ្នកមើលក្រុមទី1តើមានអ្វីទៅច្រើនម៉េចជាមួយនឹងស្លឹកបៀ The Hierophant អ្នកទាំងអស់គ្នាបើសិនជាពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់ខ្ញុំមើលទៅវាអាចបានមកពីមនុស្សដែលមានអាយុច្រើនឬក៏មនុស្សដែលមានចំណេះដឹងខ្ពស់ដែលរបៀបដូចជាចាស់ព្រឹទ្ធាចារ្យដែលគេមកបង្ហាញបង្ហាត់បង្រៀននាំផ្លូវអីចឹងទៅអាចនឹងថាបានភាគលាភឬក៏បានផលបានចំណូលមកពីមនុស្សដែលនាំលាភសក្ការៈឲ្យដែលមានឋានៈខ្ពស់ឬក៏ជាមនុស្សចាស់ឬក៏ជាមេអីចឹងណាជាមួយនឹងស្លឹកបៀនហ្នឹងណាតើមានអ្វីទៀតដែលពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់Nine of Stone ខ្ញុំមកទៅអាចនឹងថាអ្នកទាំងអស់គ្នាទទួលបានច្រើនដែរឬក៏ហោហៀដែរជាមួយនឹងនេះចេញមកពីដង Nine of Pentacles ហើយនឹង Nine of Stone អ្នកទាំងអស់គ្នាគឺរបៀបដូចថាអ្នកទាំងអស់គ្នានឹងទទួលបាននៅភាពស្ដុកស្ដំដែលវាពេញលេញបរិបូរណ៍ឃើញនៅលើតុគាត់នឹងមានត្បូងពេជ្រច្រើនខ្លាំងមែនតែឲ្យគ្រប់ពណ៌អញ្ចឹងអ្នកទាំងអស់គ្នាអាចនឹងទទួលបាននៅក្នុងខែ1ហ្នឹងអ្នកទាំងអស់គ្នាអាចរលុយបានចំណូលច្រើនប៉ុន្តែអូខេនឹងមកមើលថាតើចំណូលហ្នឹងលុយហ្នឹងវាមកពីណាវាមិនវាជាអ្វីអ្នកទាំងអស់គ្នានៅក្នុងខែ1ហ្នឹងអូខេអ្នកទាំងអស់គ្នាដូចជារឿងលុយកាក់ល្អខ្លាំងមែនតើពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់ហ្នឹងមានអ្វីដែលចង់ប្រាប់ពី
ស្លឹក Dechirio ហើយនឹងស្លឹកវា Digestic អ្នកនរគ្នាគឺខ្ញុំឃើញថាពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់បើសិនឲ្យនិយាយគឺលុយកាក់អ្នកទាំងអស់គ្នានឹងគឺវាបានមកពីការខិតខំប្រឹងប្រែងដែលអ្នកទាំងអស់គ្នាបានធ្វើពេលមុនមកអញ្ចឹងណានេះជាមួយនឹងស្លឹក Beer 9 of 1អ្នកទាំងអស់គ្នាដូចជាហត់ច្រើនណាក្នុងគណៈពេលមុនណាហើយម្យ៉ាងជាមួយនឹងស្លឹក Beer ដូចឆៃរៀវហ្នឹងបើសិនជាចូលគឺចូលលឿនហើយបើចេញក៏ចេញលឿនដែរអញ្ចឹងសូមប្រយ័ត្នជាមួយនឹងរឿងលុយកាក់នឹងដូចគ្នាអ្នកទាំងអស់គ្នាត្រូវមាន plan ចំណាយចំណូលឲ្យបានច្បាស់លាស់នៅក្នុងការចាយវាជាមួយនឹងស្លឹក Beer Digestic មានការថ្លឹងថ្លែងមើលថាអ្វីទៅដែលស័ក្តិសមឲ្យអ្នកទាំងអស់គ្នាចំណាយទៅឬក៏ចាយទៅឲ្យវាសមនឹងលុយតម្លៃលុយរបស់យើងអញ្ចឹងណាដូចជាបើសិនជាទទួលបានបើអ្នកទាំងអស់គ្នាអត់ប្រុងប្រយ័ត្នទេវានឹងចេញទៅលឿនខ្លាំងមែនតើជាមួយនឹងស្លឹក Beer Digestic ហ្នឹងវានឹងចេញទៅព្រូហ្មងអញ្ចឹងបើសិនអ្នកណាដែលគាត់ពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់បច្ចេកអត់ប្រយ័ត្នអត់នេះអត់មើលអីទេអាហ្នឹងគឺទៅហើយអត់ដឹងទេអូខេហើយនេះគឺខ្ញុំមកមើលនឹងពាក់ព័ន្ធជាមួយនឹងរឿងមโนសញ្ចេតនាស្នេហារបស់អ្នកទាំងអស់គ្នាទីមើលតើមានអ្វីដែលពាក់ព័ន្ធជាមួយនឹងរឿងស្នេហាអ្នកមើលរបស់ខ្ញុំនៅពេលហ្នឹងតើមានអ្វីពាក់ព័ន្ធជាមួយនឹងរឿងស្នេហាក្នុងខែមួយនេះខ្ញុំភ្លេចប្រាប់អ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់ហ្នឹងអ្នកណាដែលគាត់ចង់រកស៊ីឬក៏ចង់វិនិយោគទៅលើអ្វីមួយអ្នកទាំងអស់គ្នាអាចថ្លឹងថ្លែងឲ្យមើលឲ្យមែនតើណាព្រោះថាបើសិនជាអ្នកទាំងអស់គ្នាជោគជ័យក្នុងខែមួយហ្នឹងគឺជោគជ័យលឿនហើយបើសិនជាអ្នកទាំងអស់គ្នាបរាជ័យគឺបរាជ័យលឿនខ្លាំងដូចគ្នាអ្នកទាំងអស់គ្នាកុំប្រហែសនៅក្នុងការមើលអីសង្កេតអីអត់ទាន់ច្បាស់លាស់ហើយគឺដាក់វិនិយោគដាក់រស់ស៊ីទៅអីចឹងណាមើលទៅវាអាចនឹងវាអត់សូវល្អដែរហើយវាលឿនខ្លាំងមែនតើបើបានក៏បានលឿនបើសិនជាអស់វិញក៏អស់លឿនដូចគ្នាតើមានអ្វីពាក់ព័ន្ធជាមួយនឹងរឿងស្នេហាជាមួយនឹងThe Night of Cup អ្នកទាំងអស់គ្នាជាមួយនឹងស្លឹក The Night of Cup មានមនុស្សចូលមកនៅក្នុងខែ1ដើមឆ្នាំ2026នេះហ៎អ្វីទៅអ្វី what oh my god គឺមានស្នេហាចូលមកជាមួយនឹងធម្មពលធាតុទឹកប៉ុន្តែរឿងហ្នឹងគឺវាអ្នកទាំងអស់គ្នាកុំមិនហើយនិយាយអីកុំរបៀបដូចជាគិតនឹងផ្ដោតទៅលើមនុស្សម្នាក់ហ្នឹងខ្លាំងពេកចឹងណាតាមមនុស្សម្នាក់ហ្នឹងThe Tower ពាក់ព័ន្ធជាមួយនឹងរឿងស្នេហាអ្នកទាំងអស់គ្នាអាចនឹងមានរឿងអីដែលផ្លាស់ប្ដូរខ្លាំងមែនតើដែលចូលមកវាផ្លាស់ប្ដូរលឿននៅក្នុងឆ្នាំ2026នៃខែ1នេះអ្នកទាំងអស់គ្នាអាចនឹងថាជួបនៅរឿងរ៉ាវដែលវានឹកស្មានអត់ដល់វាលឿនដែលអ្នកធ្វើអ្នកទាំងអស់គ្នាគិតថាមិនចឹងអត់ដែរគិតសោះអត់ដែរដឹងសោះថាម្នាក់នឹងចឹងមនុស្សម្នាក់ហ្នឹងអាចនឹងថាចូលមកមែនតើឬក៏មានអារម្មណ៍ថាគេនឹងមកហ្មងអ្នកទាំងអស់គ្នាគេនឹងមកដល់ដែលគេអាចនឹងកែប្រែជីវិតរបស់អ្នកទាំងអស់គ្នាហ្នឹងឲ្យវាទៅដូចបង្វែរទៅផ្លូវផ្សេងទៀតចឹងដូចឥឡូវហ្នឹងយើងកំពុងតែដើរនៅលើផ្លូវគ្រោះក្រហមមកដែលបដប់ថ្មអីចឹងណាស្រាប់តែគេមកដល់គេជិះឡានមកស្រាប់តែគេដឹកអ្នកទាំងអស់គ្នាឡើងលើផ្លូវ highway ប៉ភ័យអ្នកទាំងអស់គ្នាបានជិះឡានបានអង្គុយស្រួលអីហ្មងអាហ្នឹងរបៀបដូចចឹងណាគឺវាអាចនឹងថាមានការផ្លាស់ប្ដូរហើយជាមួយនឹង King of Pentacles វ៉ាវអ្នកទាំងអស់គ្នាម្នាក់ហ្នឹងណាគឺចូលមកគឺនឹងកែប្រែអ្នកទាំងអស់គ្នាឲ្យមានភាពស្ដុកស្ដំអញ្ចឹងបាទខ្ញុំរកចម្លើយអត់ឃើញសោះថាហេតុអីបានអ្នកទាំងអស់គ្នាក្នុងខែ1អាចនឹងមានភាពស្ដុកស្ដំជាមួយនឹងរឿងលុយកាក់ហ្នឹងអ្នកទាំងអស់គ្នាអាចដោយសារតែម្នាក់នឹងចូលមកទៅមានការផ្លាស់ប្ដូរជីវភាពឬក៏ស្ថានភាពជីវិតប្រចាំថ្ងៃអីអស់ហ្នឹងដែលគេចូលមកគឺចូលមកកែប្រែអ្នកទាំងអស់គ្នាហ្នឹងហ្មងជាមួយនឹងស្លឹក Beer Sun ឃើញទេការរះឡើងថ្មីជីវិតរបស់អ្នកទាំងអស់គ្នានឹងភ្លឺហ្មងនៅក្នុងខែមួយជាពេលវេលាដែលផ្លាស់ប្ដូរអ្នកទាំងអស់គ្នាទាំងស្រុងបើអ្នកណាដែលគាត់បានឃើញវីដេអូហ្នឹងគឺអ្នកទាំងអស់គ្នាអីគេ
អធិដ្ឋានសុំយកទៅព្រោះអីអានឹងវាជាពេលវេលាដែលអ្នកទាំងអស់គ្នាផ្លាស់ប្ដូរនៅក្នុងឆ្នាំ2026នេះមានធម៌ពលជាច្រើនដែលចូលមកឲ្យអ្នកទាំងអស់គ្នានឹងមើលទៅលើផ្លូវថ្មីហ្មងណានេះជាមួយនឹងស្លឹកបៀ The Tower បើសិនជាអ្នកណាដែលឥឡូវហ្នឹងកំពុងតែជួបការលំបាកខ្លាំងវេទនាដែលថាពីមុនក៏ដោយអ្នកទាំងអស់គ្នាក៏យ៉ាងលំបាកឬក៏វេទនានឹងដែរប៉ុន្តែវាដូចវាជាពេលវេលាដែលបដោហើយព្រោះអីអ្នកទាំងអស់គ្នាហ៊ានបោះចំហ៊ានទៅអ្នកទាំងអស់គ្នាហ៊ានដើរទៅហ៊ានបថុយបឋានទៅហ៊ានសាកល្បងទៅអ្នកទាំងអស់គ្នាក៏មានចំណុចខ្លះដែលអាចស្ដាប់គេស្ដាប់ឯងដែរជាមួយនឹង Software The Hierophant មានគ្រូបាអាចារ្យដែលបង្រៀនអីចឹងណាមានចាស់ទុំមានចាស់ព្រឹទ្ធាចារ្យអ្នកនេះអ្នកនោះម៉ែឪបងប្អូនអីចឹងទៅដែលនិយាយដែលណែនាំផ្លូវយើងឲ្យប្រាប់ឲ្យអ្នកធ្វើនេះធ្វើនោះអីចឹងទៅបើសិនជាអ្នកទាំងអស់គ្នាទៅសួរយោបល់ពីគាត់ក៏អាចមានចម្លើយមកឲ្យដែរហើយមើលទៅអ្នកទាំងអស់គ្នាក៏ជាមនុស្សដែរមាននៅភាពរឹងមាំខ្លួនឯងដូចគ្នាមាននៅកម្លាំងធម៌ពលមាននៅការសម្រេចចិត្តច្បាស់លាស់ដូចគ្នាដែរហើយម្នាក់ហ្នឹងគេអាចនឹងថាគេចូលមកគឺគេចូលមកដោយពិតប្រាកដហើយគេអាចនឹងថាពំនាំនៅរឿងជាច្រើនមកឲ្យអ្នកទាំងអស់គ្នាជាមួយនឹងស្លឹកបៀ King of Pentacles គឺគេស្ដុកស្ដំគេអាចមានអ្វីគ្រប់យ៉ាងគេអាចនឹងធូរធារជាងអ្នកទាំងអស់គ្នានឹងពេលគេចូលមកគឺគេបានពំនាំនៅរឿងជាច្រើនមកឲ្យអ្នកទាំងអស់គ្នាហើយក៏រីករាយសប្បាយនៅក្នុងជីវិតនឹងដូចគ្នាជាមួយនឹងស្លឹកបៀ The Sun ណាជោគជ័យនិងល្អរះតែចាស់តែចង់ជីវិតមានតែភាពភ្លឺស្វាងជាឆ្នាំមួយដែលជាឆ្នាំដែលល្អបំផុតសម្រាប់យើងនៅក្នុងរយៈពេលដែលអ្នកទាំងអស់គ្នារស់ជីវិតបន្តទៀតហ្នឹងអូខេហើយនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេក្រុមទី1ខ្ញុំអត់អីនិយាយហើយខ្ញុំអរគុណសម្រាប់ការទស្សនាហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅក្រុមទី2 Hello សួស្តីក្រុមទី2អ្នកទាំងអស់គ្នាបានរើសយកស្លឹកបៀនេះដែលតំណាងឲ្យផ្កា Daisy ដែលរបៀបដូចជាអត្តន័យនៃផ្កាហ្នឹងគឺជាភាពគឺជាក្តីសង្ឃឹមអ្នកទាំងអស់គ្នាដែលអាចមានក្តីសង្ឃឹមនៅក្នុងខ្លួននៅក្នុងចិត្តឬក៏អ្នកទាំងអស់គ្នាគឺរបៀបដូចជាឆ្លងកាត់នៅអារម្មណ៍មួយដែលអន់ចិត្តឬក៏របៀបដូចជាអារម្មណ៍ខូចចិត្តអារម្មណ៍ឈឺចាប់ដែលវាជាភាពអវិជ្ជមានតែពេលមុនណាហើយខ្ញុំមើលទៅអ្នកទាំងអស់គ្នាអាចនឹងមាននៅក្តីសង្ឃឹមខ្លះនៅក្នុងរឿងដែលអ្នកទាំងអស់គ្នាខកចិត្តនឹងហើយអូខេខ្ញុំនឹងបបោះគ្រាប់លក្ខណៈមើលថាតើមានអ្វីសម្រាប់អ្នកទាំងអស់គ្នាមុននឹងខ្ញុំដោះបៀតើមានអ្វីសម្រាប់អ្នកទាំងអស់គ្នានៅក្នុងខែ1នៃឆ្នាំ2026នេះតើមានអ្វីសម្រាប់អ្នកដែលកំពុងមើលក្រុមទី2ជាមួយនឹងធម៌ពល Boss Capricorn ហើយនឹងផ្ទះលេខ2អ្នកទាំងអស់គ្នាខ្ញុំមើលទៅផ្ទះលេខ2របៀបដូចជាតំណាងឲ្យទ្រព្យសម្បត្តិឬក៏ចំណូលឬក៏តម្លៃខ្លួនឯងខ្ញុំយល់ប៉ុន្តែរបៀបដូចជាអ្នកទាំងអស់គ្នាអាចនឹងថាមាននៅក្តីសង្ឃឹមបន្ទាប់ពីអ្នកទាំងអស់គ្នាជួបប្រទះនៅរឿងកន្លងមកអ្នកទាំងអស់គ្នាអាចយល់ឃើញពីតម្លៃនៃខ្លួនឯងអញ្ចឹងបើសិនជាអ្នកណាដែលគាត់អាចរបៀបថានៅក្នុងខែ1ហ្នឹងអ្នកទាំងអស់គ្នារកតម្លៃខ្លួនឯងឃើញអ្នកទាំងអស់គ្នាក៏អាចដើរទៅមុខដោយភាពជឿជាក់ដោយភាពទទួលខុសត្រូវដូចគ្នាម្យ៉ាងតារានិកធម្មពលរបស់ Capricorn អ្នកទាំងអស់គ្នាគឺជាអ្វីដែលគាត់ធ្វើហើយគឺគាត់នឹងទទួលខុសត្រូវគឺគាត់នឹងរបៀបថាគាត់ទទួលស្គាល់នៅអ្វីដែលគាត់បានធ្វើអញ្ចឹងណាហើយម្យ៉ាងគឺ Capricorn គឺមានមហិច្ឆតាធំខ្លាំងមែនតើមហិច្ឆតាធំដែលគាត់មាននៅភាពអង់អាចមោះមុតក្លាហានដើម្បីទៅធ្វើអញ្ចឹងណាអ្នកទាំងអស់គ្នាអាចមានធម្មពល Capricorn ដែលជំនឿចិត្តខ្ពស់ខ្លាំងដែលមានការជឿជាក់ខ្លាំងហើយ Capricorn គឺជាមនុស្សដែលយ៉ាងសុគតសង្គមដែលមានអារម្មណ៍ថាជាមនុស្សដែលអត់សូវនិយាយអត់សូវមាត់អីច្រើនហើយក៏អត់សូវចេះលួងអត់សូវចេះញ៉ៃអីដែរប៉ុន្តែគឺជាមនុស្សដែលបើសិនជាគេធ្វើឲ្យសបាយសោចចង់ដាច់ខ្យល់ហ្មងតែបើសិនជាអត់និយាយគឺអត់ទេចង់ឲ្យគេរុយស៊ីខួរអស់ក៏ខ្វល់ដែរគឺរបៀបដូចថាដោយកលៈស័កដែលគាត់បង្ហាញមកអញ្ចឹងណាអញ្ចឹងមិនថាអ្នកនរគ្នាគឺជាមនុស្សបែបហ្នឹងទេតែអាចថាមានថាប្រពន្ធបែបហ្នឹងដូចគ្នាខ្លះពេលខ្លះអូខេហើយម្យ៉ាងខ្ញុំមើលទៅប្រហែលជានឹងមានការផ្លាស់ប្ដូរដូចគ្នាជាមួយនឹងភពអុយរ៉ានូសអ្នកទាំងអស់គ្នាដែលរបៀបដូចជាមានការផ្លាស់ប្ដូរធំដែលនឹងចូលមកឬក៏អ្នកទាំងអស់គ្នាមានភាពច្នៃប្រឌិតថ្មីមានការផ្លាស់ប្ដូរថ្មីការច្នៃប្រឌិតអីប្លែកអីចឹងណាដោយសារតែអ្នកទាំងអស់គ្នានឹងដូចឆ្លងកាត់នៅរឿងរ៉ាវជាច្រើននៅក្នុងរយៈពេល
ឆ្នាំមុនពេលវេលាមុនពេលកន្លងមកអីចឹងណាអញ្ចឹងបានជាអ្នកទាំងអស់គ្នាចង់កែប្រែដូចយល់ពីតម្លៃខ្លួនឯងទៅក៏ចង់កែប្រែខ្លួននៅក្នុងឆ្នាំ2026នឹងជាឆ្នាំថ្មីចង់កែប្រែខ្លួនឯងឲ្យជាមនុស្សថ្មីអីចឹងទៅចង់ផ្លាស់ប្ដូរអ្វីដែលជាខ្លួនឯងពីមុនមកស្ថានភាពផ្សេងទៀតចឹងណាកន្លែងណាដែលយើងអត់ល្អចឹងអ្នកនរគ្នាក៏ចង់កែប្រែខ្លួនឯងអូខេហើយនេះយើងនឹងមកមើលទូទៅពាក់ព័ន្ធជាមួយនឹងមានអ្វីដែលចូលមកនៅក្នុងឆ្នាំ2026នៃខែ1នេះពីស្លឹកThe Strength Oh my god នឹង Wow 4 of 1អូមួយទៀត Queen of 1អូហោអេOh my god ល្អខ្លាំងហ្មងអ្នកទាំងអស់គ្នាដែលខ្ញុំនិយាយហ្នឹងគឺខ្ញុំចាប់បានថាមកពលមួយដែលថាក្រុមទី2អ្នកទាំងអស់គ្នាដូចងើបឈរមកវិញហ្មងដូចថាខ្មោចស្លាប់ហើយរស់ឡើងវិញហ្មងជាមួយនឹងស្លឹកបៀននេះអ្នកទាំងអស់គ្នាគឺជាមនុស្សដែលអូខេអានេះគឺអត្តន័យដែលមានធម៌ពលមួយជាមនុស្សស្រីមេម៉ាយដែលមាននៅការជឿចាប់ដែលឆ្លងកាត់នៅការជឿចាប់ជាច្រើនប៉ុន្តែមិនសំខាន់តែអ្នកទាំងអស់គ្នាមេម៉ាយទេណាហើយក៏មិនសំដៅទៅលើមនុស្សស្រីតែម្នាក់ដែរអូខេខ្ញុំនិយាយហ្នឹងគឺខ្ញុំសំដៅលើស្លឹកវាហ្នឹងណាអញ្ចឹងបានន័យថាគាត់ជាមនុស្សដែលឆ្លងកាត់នៅការជឿចាប់ឆ្លងកាត់នៅរឿងរ៉ាវជាច្រើននៅក្នុងជីវិតប៉ុន្តែគាត់មានកម្លាំងចេញពីខាងក្នុងគឺផ្លូវចិត្តរបស់គាត់រឹងមាំពីខាងក្នុងមកហ្មងដែលធ្វើឲ្យគាត់យល់ពីតម្លៃខ្លួនឯងដែលគាត់ស្គាល់ខ្លួនឯងជាមួយនឹងស្លឹកបៀ Queen of 1នេះមានភាពជឿជាក់ខ្លាំងមែនតើមានភាពជាម្ចាស់ដែលខ្លួនឯងគឺជាម្ចាស់នៃខ្លួនឯងអត់មានណាគេមកអាកាត់អត់មានណាគេមកកាត់សេចក្តីលើខ្ញុំបានទេបើសិនជាខ្ញុំហ៊ានទៅខ្ញុំហ៊ានធ្វើខ្ញុំហ៊ានទទួលស្គាល់អញ្ចឹងបានចេញធម៌ពលរបស់ Capricorn មកអូខេតាណាបាត់ហើយគឺមានធម៌ពលរបស់ Capricorn មក Capricorn គឺជាមនុស្សដែលជឿជាក់ទៅលើអ្វីដែលគេធ្វើនឹងខ្លាំងមែនតើបើសិនជាគេធ្វើឲ្យសម្រាប់ចិត្តថាធ្វើអីហើយគឺធ្វើនឹងហើយទៅហើយមិនថាជឿជាក់តាចិត្តតែផ្លូវចិត្តទេណាអាផ្លូវកាយហ្នឹងគឺធ្វើទៅទៀតហើយមានអារម្មណ៍ថាលះបង់ខ្លាំងមែនតើដោយអត់មានដល់អត់ស្ដាយក្រោយទេបើសិនជាគាត់សម្រាប់ចិត្តចាស់ថាគាត់ធ្វើអីចឹងណាហើយជាមួយនឹង 4 of 1អ្នកទាំងអស់គ្នានឹងអាចជួបជុំឬក៏អាចមានពិធីអ្វីចូលមកនៅក្នុងខែមួយនេះមានពិធីហ្នឹងគឺសំដៅទៅលើពិធីមង្គលការពិធីភ្ជាប់ពាក្យឬក៏ពិធីអីក៏ដោយដែលមាននៅការជួបជុំដែលមាននៅមនុស្សច្រើនដែលមាននៅការចូលរួមដែលមាននៅការទទួលស្គាល់ពីសាច់ញាតិពីបងប្អូននេះចឹងទៅអូខេជាមួយនឹងស្លឹកវា The Knight of Cup The Knight of Cup អូអ្នកទាំងអស់គ្នាគឺអាចនឹងថាមាននៅដំណើរខ្លះដែលពាក់ព័ន្ធជាមួយនឹងមនុស្សដែលចូលមកអ្នកខ្លះគឺអាចព្រមបើកចិត្តទទួលនៅអ្វីដែលជាមនុស្សថ្មីដែលជារឿងរ៉ាវថ្មីនៃជីវិតហ្នឹងហ្មងដែលលក្ខណៈថាវាធ្វើឲ្យអ្នកទាំងអស់គ្នាមានស្ថិរភាពមានភាពនឹងនរនៅក្នុងជីវិតហ្នឹងខ្លះជាមួយនឹង 4 of 1ណាដែលលក្ខណៈថាជីវិតអ្នកទាំងអស់គ្នាមានលំនឹងហើយមាននៅអីគេមាននៅសេចក្តីសុខនៅខាងផ្លូវចិត្តខ្លះនៅក្នុងខែមួយហ្នឹងណាបើសិនអ្នកណាដែលគាត់យល់ថាខ្លួនឯងបបាពេលមុននេះអញ្ចឹងខ្ញុំមើលទៅដូចជាវាជាពេលវេលាមួយដែលអ្នកទាំងអស់គ្នារៀងបានធូរស្រាលបន្តិចណាបានមានការជួបជុំមានការអីខ្លះសុបាយឬគេមួយឯងខ្លះអីចឹងណាវាមិនមែនសម្ពាធរហូតទេអូខេហើយខ្ញុំនឹងមើលតទៀតថាតើពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់របស់អ្នកទាំងអស់គ្នានៅក្នុងខែ1នេះតើមានអ្វីដែលពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់របស់អ្នកទាំងអស់គ្នាដែលកំពុងមើលនៅក្នុងខែ1នេះជាមួយនឹងស្លឹកបៀ4 of Swords 6 of Swords អ្នកទាំងអស់គ្នាអាចនឹងចាក់ចេញទៅដើម្បីរឿងដែលអ្នកទាំងអស់គ្នាធ្វើខ្ញុំមើលទៅពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់អ្នកទាំងអស់គ្នាអាចមានគម្រោងនៅក្នុងការចាក់ចេញទៅធ្វើរឿងអ្វីមួយ
នៅក្នុងការសម្រេចចិត្តពេលមុនអាចនឹងមានអារម្មណ៍ថាស្ទាក់ស្ទើរប៉ុន្តែម្ដងហ្នឹងគឺទៅហើយមានការធ្វើដំណើរការចេញទៅហ្មងដើម្បីទទួលបាននៅ project ថ្មីនៅរឿងថ្មីនៅការងារថ្មីអីចឹងទៅដើម្បីអាជីពថ្មីអីចឹងណាហើយវាមានពន្លឺជាងមុនដែលវាល្អវាទៅចាស់ទៅចង់ជាងមុនឬក៏វាជាផ្លូវដែលវារាំងស្រួលបន្តិចវាមិនពិបាកដូចពេលមុនពេកអូខេអ្នកទាំងអស់គ្នាអាចជ្រើសផ្លូវត្រូវតើមានអ្វីទៀតពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់មុខរបរការងារអាជីពទូទៅអូយជាមួយនឹងស្លឹកបៀ Three of Cups Three of Cups បើសិនជាអ្នកណាដែលមាននៅមិត្តភាពមិត្តភ័ក្តិអីចឹងណាដែលណែនាំឬក៏ដែលប្រាប់អីអ្នកទាំងអស់គ្នាអាចសាកល្បងស្ដាប់គេបានស្ដាប់ឬក៏អ្នកទាំងអស់គ្នាអាចនឹងមាននៅការចូលរួមសាមគ្គីគ្នាឬក៏ចាប់ដៃចំនួនចាប់ដៃគូធ្វើចំនួនធ្វើអីរកស៊ីចូលគ្នាចូលអីចឹងណាឬក៏អ្នកទាំងអស់គ្នាប្រពូលគ្នាទៅធ្វើរឿងនេះរឿងនោះអីចឹងទៅដែលអាចឲ្យអ្នកទាំងអស់គ្នាទទួលបានចំណូលឬក៏ទទួលបាននៅលៀបអីខ្លះពីអ្វីដែលអ្នកទាំងអស់គ្នាធ្វើអីចឹងណាបន្ទាប់មកជាមួយនឹងស្លឹកបៀ Eight of Cups ទៀតអូ my god អ្នកទាំងអស់គ្នាថាមពលគឺខ្ញុំឃើញថាអ្នកទាំងអស់គ្នាដូចអត់នៅមកកន្លែងណាជាមួយនឹងពាក់ព័ន្ធជាមួយនឹងរឿងការងារដែលអាចថាអ្នកខ្លះគឺគាត់សម្រេចចិត្តថាគាត់ចេញទៅហ្មងឬក៏បានទៅហ្មងអ្នកខ្លះមិនដឹងថាគាត់ទៅណាគាត់អត់ដឹងទេមើលគឺមានការធ្វើដំណើរមានការចាក់ចេញពីកន្លែងដែលអ្នកទាំងអស់គ្នានៅឬក៏ចេញពីកន្លែងដែលអ្នកទាំងអស់គ្នាកំពុងតែធ្វើហ្នឹងបើពាក់ព័ន្ធជាមួយនឹងរឿងការងារអាចនឹងថាអ្នកទាំងអស់គ្នាដូរការងារដូរទីកន្លែងអូខេតើមានអ្វីពាក់ព័ន្ធជាមួយនឹងរឿងការងារអាជីពមុខរបរលុយកាក់នេះខ្ញុំឃើញថាប្រហែលជាអ្នកទាំងអស់គ្នាអាចនឹងមានឱកាសនៅក្នុងការចាប់ផ្ដើមឬក៏មានឱកាសថ្មីដែលចូលមកជាមួយនឹងស្លឹកបៀ Apprentice of Stone នេះដែលវារបៀបដូចជាការអ្វីមួយដែលថ្មីដែលរះឡើងមកហ្មងអ្នកនរគ្នាដូចជាឱកាសនៃផ្នែកហិរញ្ញវត្ថុថ្មីហ្មងតែម្យ៉ាងគឺអាចនឹងថាមានការងារថ្មីអញ្ចឹងបានមានអារម្មណ៍ថាអ្នកនរគ្នាដូចចាក់ចេញទៅការងារថ្មីដែលនាំមកនៅផលប្រយោជន៍ច្រើនជាងមុនឬក៏វាអាចនឹងជាដំណឹងល្អដែលពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់នឹងហ្មងឬក៏ប៉ុន្តែវាមិនមែននៅកម្រិតខ្លាំងណាវាទៅគ្រាន់តែជាកម្រិតនៃការចាប់ផ្ដើមនៅឡើយឯងព្រោះអីយើងអាចនឹងថាថ្មីយើងថ្មីហ្មងអ្នកនរគ្នាអញ្ចឹងវានៅកម្រិតទាបកម្រិតមធ្យមឡើយវាបើឲ្យនិយាយទៅថាខ្លាំងឬក៏អស្ចារ្យអីមិនគឺខ្ញុំអត់ទាន់អត់ឃើញនោះទេដោយសារតែនេះវាជាកម្រិតដំបូងដែលអ្នកទាំងអស់គ្នាត្រូវរៀនសូត្រឬក៏ត្រូវអនុវត្តឬក៏ត្រូវបង្ហាញឬក៏កំពុងតែរៀបចំគ្រប់គ្រងធ្វើអីឬក៏ចាប់ផ្ដើមអីថ្មីឡើងវិញអញ្ចឹងណាហើយម្យ៉ាងក៏ត្រូវតែអត់ធ្មត់ដូចគ្នានៅក្នុងការរីកចម្រើនហ្នឹងវារាំងយឺតអូខេវារាំងយឺតបន្តិចប៉ុន្តែវារឹងមាំបានយូរជាមួយនឹងថ្មអ្នកនរគ្នា Apprentice of Stone ដែលតំណាងឲ្យភាពរឹងមាំហ្នឹងវារាំងយឺតយ៉ាវបន្តិចប៉ុន្តែបើសិនជាដោះលូតលាស់ហើយគឺនៅយូរហ្មងវារីកចម្រើនទៅរាំងយឺតប៉ុន្តែទទួលបានផលយូរអង្វែងដូចក្មេងស្រីដែលគាត់កំពុងអង្គុយសម្លឹងមើលថ្មហ្នឹងអញ្ចឹងណាវារបៀបជាតំណាងឲ្យការសន្សំសំចៃហ្នឹងឯងការសន្សំសំចៃដែលផ្ដល់នេះដែលរបៀបថាវាផ្ដល់ផលទៅអនាគតវែងឆ្ងាយវាមិនមែនត្រឹមតែមកគ្រាឲ្យចាប់ទេអូខេហើយមើលសុំមកស្លឹកទៀតមើលស្លឹកទៀតមកពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់តើមានអ្វីមុខរបរការងារលុយកាក់ឆ្នាំថ្មីដូរការងារថ្មីលុយបាក់គេនេះខ្ញុំឃើញថាជាមួយនឹងស្លឹកបៀThis of Cup អ្នកទាំងអស់គ្នាដូចជាមាននៅមានអីគេក្តីស្រឡាញ់ឬក៏មានការចែករំលែកឬក៏មាននៅចរិតបែបជាមនុស្សស្រីឬមិនមែនជាមនុស្សស្រីទេគឺជាមនុស្សដែលមាននៅចិត្តបរិសុទ្ធដែលមាននៅចិត្ត
ចែករំលែកមាននៅអារម្មណ៍មនោសញ្ចេតនាមាននៅការផ្ដល់ឲ្យច្រើនហើយអ្នកទាំងអស់គ្នាដូចជាមានភាពលេចធ្លោនៅក្នុងខែ1នៃឆ្នាំ2026ហ្នឹងពាក់ព័ន្ធជាមួយនឹងរឿងការងារអាជីពរបស់អ្នកទាំងអស់គ្នាមើលទៅគេអាចនឹងចាប់អារម្មណ៍អ្នកទាំងអស់គ្នាច្រើនឬក៏មើលមកអ្នកទាំងអស់គ្នាចាប់អារម្មណ៍ពីស្នាដៃពីរូបសម្បត្តិអូខេរូបសម្បត្តិក៏ថាបានដែរមើលទៅអាចនឹងថាមាននៅការចាប់អារម្មណ៍ឬក៏អ្នកទាំងអស់គ្នានឹងលេចធ្លោខ្លាំងហើយម្យ៉ាងគឺអ្នកទាំងអស់គ្នាគឺជាមនុស្សដែលមានភាពទន់ភ្លន់មានការគិតវែងឆ្ងាយមាននៅការឆ្លាតវៃចេះមើលចេះសង្កេតអីដូចគ្នាជាមួយនឹងស្លឹកបៀនហ្នឹងណាហើយនេះគឺខ្ញុំនឹងមកមើលពាក់ព័ន្ធជាមួយនឹងរឿងស្នេហារបស់អ្នកទាំងអស់គ្នានៅក្នុងឆ្នាំ2026នៃខែ1នេះតើមានអ្វីពាក់ព័ន្ធនឹងរឿងស្នេហាអ្នកមើលរបស់ខ្ញុំក្រុមទី2ឆានthe magician and the ten of cup queen of swords ពាក់ព័ន្ធជាមួយនឹងរឿងស្នេហាអ្នកណាដែលមានគ្រួសារហើយអ្នកទាំងអស់គ្នាខ្ញុំមើលទៅវាមានភាពសុខដុមរមនាច្រើនខ្លាំងមែនតើអ្នកទាំងអស់គ្នាជាមួយនឹងស្លឹកបៀន The Magician ខ្ញុំមើលទៅក្រុមទី2អ្នកណាដែលគាត់មានគូឬក៏ជីវិតគូរបស់គាត់ហ្នឹងគឺរបៀបដូចជាមាននៅការយល់ចិត្តគ្នាច្រើនណាការស្វែងយល់ពីគ្នាការផ្ដល់តម្លៃឲ្យគ្នាច្រើនខ្លាំងមែនតើអាចថាអ្នកទាំងពីរផ្ដល់ក្តីស្រឡាញ់ឬក៏ផ្ដល់អារម្មណ៍ល្អៗឲ្យគ្នាទៅវិញទៅមកបានច្រើនប៉ុន្តែនៅក្នុងនេះបើសិនជាអ្នកណាដែលអត់ទាន់មានគូឬក៏នៅលាវខ្ញុំមើលទៅអ្នកទាំងអស់គ្នាអាចថាមាននៅគេចាប់អារម្មណ៍អ្នកទាំងអស់គ្នាច្រើនជាមួយនឹងស្លឹកបៀ The Magician ហ្នឹងណាដែលបង្ហាញថាអ្នកទាំងអស់គ្នាមានភាពតាក់ទាញអ្នកទាំងអស់គ្នាមានគេចាប់អារម្មណ៍ឬក៏ស្ថានភាពរបស់អ្នកទាំងអស់គ្នាមើលទៅយ៉ាងស្អាតរូបរាងកាយស្អាតល្អអីចឹងមើលអត់ដឹងថាមិនដែរតែគេមើលមកគឺគេចាប់អារម្មណ៍គេឃើញថាអ្នកទាំងអស់គ្នាមានអីគួរគេមើលគេចាប់អារម្មណ៍អីចឹងទៅហើយបន្ទាប់មកជាមួយនឹងស្លឹកបៀ Ten of Cup ដែលរបៀបដូចជាគ្រួសារឬក៏អីហ្នឹងមិនថាគ្រួសារខាងអ្នកទាំងអស់គ្នាឬក៏ខាងគេអីទេគឺរបៀបថាមានភាពពេញលេញឬក៏និយាយពីយល់ចិត្តគ្នារបៀបថាគ្រួសារអីចឹងយល់ចិត្តគ្នាយល់តម្លៃគ្នាចង់ចាប់ផ្ដើមកសាងជីវិតរួមគ្នាអីចឹងទៅចង់ដើរផ្លូវរួមគ្នាអីចឹងទៅប៉ុន្តែមើលទៅអ្នកទាំងអស់គ្នាអាចនឹងថាជាមនុស្សដែលម្នាក់ហ្នឹងគឺអាចថាជាមនុស្សដែលដាច់អហង្ការឬក៏ប្រើនៅបញ្ញាដែរឬក៏ជាមនុស្សដែលមើងម៉ត់ចត់ក្នុងរឿងស្នេហាអាចថាជាមនុស្សដែលមើលឃើញពីការពិតអត់ងាយជឿទៅលើសម្ដីផ្អែមល្ហែមពេកឬក៏មិនអីដោយនិយាយថាអត់សូវជាមនុស្សអត់សូវមិនមែនជាមនុស្សដែលប្រើនៅសម្ដីផ្អែមល្ហែមហើយអាចកាត់សេចក្តីបែនហើយស្រឡាញ់ងប់យកទៅហ្មងឯងគេជាមនុស្សដែលមានហេតុផលដែលប្រើទៅលើហេតុផលច្រើនបើសិនជាអ្នកណាដែលគាត់ចង់និយាយភាសាផ្អែមល្ហែមទៅមើលទៅក្រុមទី2វាអត់សូវស៊ីយង្វាក់ឯងដោយសារម្នាក់ហ្នឹងគឺជាមនុស្សដែលមើលទៅលើហេតុផលជាធំសំខាន់ជាងមនោសញ្ចេតនាបើសិនជាឲ្យគាត់និយាយពាក្យផ្អែមល្ហែមមើលទៅក៏អត់សូវនិយាយបានអត់សូវនិយាយចេញឯងមើលទៅដោយសារគាត់រាំងសំដីក្រត់គ្រៀតស្ដាប់អត់សូវចូលទៅជាប៉ុន្តែគាត់ជាមនុស្សល្អជាមនុស្សដែលមាននៅភាពច្បាស់លាស់មើងម៉ត់ចត់ជាមនុស្សដែលធម្មពលរបស់អខុយរេសអ្នកនរគ្នាដែលក៏ភាពខ្យល់និយាយទៅជាម្នាយលីប្រានឹងអខុយរេសទៅនៅខ្វល់អីច្រើនណាស់ហើយរបៀបដូចជាសំដីអីហ្នឹងមិនសូវព្រោះម៉ានទេប៉ុន្តែគេជាមនុស្សដែលល្អមានហេតុផលគ្រប់គ្រាន់បើសិនអ្នកណាដែលនិយាយអីអត់ដឹងក្បាលដឹងកតូចអីដឹងថាត្រូវថ្មោងហ្មងអូខេសូមមកស្លាប់ចុងក្រោយតើមានអ្វីពាក់ព័ន្ធនឹងរឿងស្នេហាមួយនេះអើយមួយទេមកឆោនម៉ែដល់ណាមួយទៀតអូខេសុំមួយស្លឹកចុងក្រោយទៀតជាមួយនឹងស្លឹកបៀ The Wall ជាមួយនឹងម្នាក់ហ្នឹងអាចថាគេពី
ពីមុនណាគេឲ្យនឹងថាអញញ៉ៃច្បុកច្បល់ច្រើនណាអ្នកនរគ្នាមិនច្បុកច្បល់ហ្នឹងលក្ខណៈថាជាគេអាចនឹងឆ្វេងឆ្វាចមានអ្នកនេះមានអ្នកនោះអីច្រើនណាប៉ុន្តែឥឡូវហ្នឹងគេលេងហើយគឺវាថានឹងថ្កល់ហ្មងឬក៏លេងចង់ហ្មងណាលេងចង់ដូចឆ្អែតឆ្អន់ហ្មងអញ្ចឹងហើយបានឥឡូវហ្នឹងគេរៀងច្បាស់លាស់មាត់ចត់ហើយដាច់អហង្ការមើលទៅម៉ាត់ហើយអត់ចង់ញ៉ៃអីច្រើនទៀតទេជាមួយនឹងស្លឹកប៊ីតវ៉លប៉ុន្តែជាញ៉ាំប្រចាស់មកលយអ្នកនឹងមានប្រជាប្រិយភាពខ្លាំងមែនតែនតាក់ទាញថាមពលមនុស្សជាច្រើនចូលមកក្នុងជីវិតគេប៉ុន្តែឥឡូវហ្នឹងគេអត់សូវរវល់អីច្រើនទេបើសិនជាគេស្រឡាញ់គេទៅហ្មងបើសិនគេអត់នេះទេគឺគេអត់ញ៉ៃច្រើនទេអូខេហើយនេះគឺខ្ញុំអស់អីនិយាយក្រុមទី2ខ្ញុំអរគុណសម្រាប់ការទស្សនាហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅក្រុមទី3ស្ដីក្រុមទី3អ្នកទាំងអស់គ្នាគឺចុងក្រោយគេហើយអ្នកទាំងអស់គ្នាបានរើសយកស្លឹកប៊ីននេះដែលជាផ្កាអីគេផ្កាលីលីអូតំណាបាត់ឯងគឺផ្កាលីលីអ្នកទាំងអស់គ្នាហើយភាសាក្រែគឺជាផ្កាអ៊ឹនបាងឺអូខេផ្កាដែលផ្កាលីលីអូខេផ្កាលីលីបែបហ្នឹងមែនផ្កាលីលីដែលតំណាងឲ្យគឺតំណាងឲ្យភាពបរិសុទ្ធដែលតំណាងឲ្យការចាប់ផ្ដើមថ្មីដែលល្អស្អាតដែលតំណាងឲ្យសេចក្តីសុខដែលបាត់បង់ទៅហើយត្រឡប់មកវិញមិនតែវាជាអ្វីដែលល្អស្អាតជាងមុនជាការចាប់ផ្ដើមដែលល្អជាងមុនហើយកណ្ដឹងប្រាក់អ្នកទាំងអស់គ្នាអត្ថន័យវាមើលទៅដូចជាវាជាសំឡេងដែលបន្លឺចេញពីខាងក្នុងកណ្ដឹងវាមិនមានអីគេនៅខាងក្នុងអញ្ចឹងវាពេលវាបន្លឺសំឡេងមកហ្នឹងធ្វើឲ្យយើងមានអារម្មណ៍ប្លែកអារម្មណ៍អ្វីផ្សេងមួយយ៉ាងទៀតវាជាអារម្មណ៍ពីខាងក្នុងមកដែលអាចចាប់ផ្ដើមថ្មីល្អស្អាតជាងមុនបើសិនជាអ្នកណាដែលមាននៅអតីតកាលដែលវារៀងពិបាកឬក៏ជឿចាប់អីហ្នឹងខ្ញុំមើលទៅប្រហែលជាអ្នកទាំងអស់គ្នាអាចនឹងទទួលបាននៅអ្វីថ្មីឬក៏ចាប់ផ្ដើមអីថ្មីទៀតហើយនេះគឺខ្ញុំនឹងមកបោះគ្រាប់ឡុកឡាក់មុននឹងខ្ញុំដោះបៀថាតើមានអ្វីដែលនឹងចូលមកនៅក្នុងខែ1នៃឆ្នាំ2026នេះអ្នកទាំងអស់គ្នាមានធម៌ពលរបស់ Aquarius ហើយនឹងទិសលេខ4ហើយនឹងភពអង្គារខ្ញុំមើលទៅប្រហែលជាភពអង្គារអ្នកទាំងអស់គ្នាមើលទៅអ្នកទាំងអស់គ្នាប្រហែលជាមានការតាំងចិត្តនឹងធ្វើរឿងអ្វីមួយជាមួយនឹងធម៌ពលរបស់ Aquarius គឺរបៀបដូចអ្វីមួយដែលប្លែកពីគេដែលខុសពីគេចម្លែកតែមិនថាអ្នកទាំងអស់គ្នាគឺជាមនុស្សចម្លែកទេតែគ្រាន់ថាខ្ញុំមើលទៅអាចនឹងថាអ្នកទាំងអស់គ្នាដូចចង់ទៅចាប់ផ្ដើមនឹងការធ្វើអ្វីថ្មីអូខេជាមួយនឹងធម៌ពលដែលវារៀងវិជ្ជមានជាងមុនម្យ៉ាងគឺអ្នកទាំងអស់គ្នាអាចមាននៅមិត្តភាពឬក៏មាននៅទំនាក់ទំនងច្រើនឬក៏ល្អជាមួយនឹងផ្ទះលេខ4ដូចគ្នាផ្ទះលេខ4ដែលតំណាងឲ្យផ្ទះនឹងឯងផ្ទះយើងនៅហ្នឹងផ្ទះសបែងឬក៏គ្រួសាររបស់យើងអីចឹងណាម្យ៉ាងគឺខ្ញុំមើលទៅអ្នកទាំងអស់គ្នាអាចនឹងមាននៅទំនាក់ទំនងគ្រួសារដែលត្រូវនិយាយត្រូវប្រស្រ័យតាក់ទងគ្នាឬក៏ត្រូវមានអីវែកញែកច្រើនប៉ុន្តែនេះខ្ញុំនឹងមកដោះបៀមើលថាតើមានអ្វីជាទូទៅនៅក្នុងខែ1នៃឆ្នាំ2026នេះមកដល់ក្រុមទី3យកអារម្មណ៍ថាមួយដេកតើមានអ្វីសម្រាប់ក្រុមទី3នៅក្នុងខែ1 Two of Swords សុំស្លាប់ទៀតណា Six of Swords អ្នកទាំងអស់គ្នាអូពីរស្លឹកអូ Seven of Swords ទៀតអូធម្មពលធាតុខ្យល់ខ្លាំងមែនដែរហ្មងខ្ញុំមើលទៅអ្នកដែលរើសក្រុមទី3អ្នកទាំងអស់គ្នាមានធម្មពល Aquarius ខ្លាំងដូចខ្ញុំបោះគ្រាប់ឡុកឡាក់មិនក៏ចេញធម្មពល Aquarius ដែរអញ្ចឹងអាចថាបើចាំតែ Aquarius គឺធាតុខ្យល់អ្នកទាំងអស់គ្នាអញ្ចឹងមើលទៅអាចនឹងថាអ្នកទាំងអស់គ្នានៅក្នុងខែ1ហ្នឹងអ្នកទាំងអស់គ្នាដូចជាចង់សម្រេចចិត្តនៅក្នុងការធ្វើរឿងអីមួយខ្លាំងប៉ុន្តែនៅក្នុងហ្នឹងគឺមានការចាក់ចេញ
មានការធ្វើដំណើរមានការចាក់ចេញពីកន្លែងអីមួយទៅអ្នកទាំងអស់គ្នាអាចនឹងសម្រេចចិត្តឬក៏ស្ទាក់ស្ទើរនៅក្នុងការដែលចាក់ចេញឬក៏នៅឬក៏ទៅឬក៏អ្នកទាំងអស់គ្នានឹងមានអារម្មណ៍ថាសម្រេចចិត្តអត់បាននៅក្នុងការដែលអ្នកទាំងអស់គ្នាធ្វើរឿងអ្វីមួយជាមួយនឹងស្លាបព្រា7 of Swords ស្ទាក់ស្ទើរឬក៏ព្យាយាមរត់គេចចេញពីអ្វីមួយមកអានេះមិនមែនអ្នកទាំងអស់គ្នានឹងគឺនៅក្នុងខែមួយមិនមែនអ្នកទាំងអស់គ្នានឹងអត់ទៅដោយចង់ឯងទៅដោយចិត្តចង់ឯងឬក៏ទៅដោយមិនវាមានថាបើញ៉ៃញ៉ៃខ្លាំងមែនតើជាមួយនឹងសក់វាសវែនអត់សតអ្នកទាំងអស់គ្នាដូចចង់រត់ចេញពីកន្លែងឬក៏ពីសាច់រឿងអ្វីមួយដែលដូចជាស្ថានភាពដែលវាអត់សូវនាំអ្នកទាំងអស់គ្នាឲ្យល្អឬក៏ឲ្យដើរនៅផ្លូវដែលត្រឹមត្រូវមើលទៅដូចជាអូយប៉ាមែនតើតាមមានអ្វីមកស្លាប់ទៀតមកចេញមកពីអូ Age of One Two of Cups អ្នកទាំងអស់គ្នានៅក្នុងខែមួយខ្ញុំមើលទៅអាចវាជាពេលវេលាដែលអ្នកទាំងអស់គ្នាប្រហែលជាត្រូវដើរចេញពីរឿងអ្វីមួយមែនតែនហ្មងច្បាស់លាស់ពិតប្រាកដហ្មងដែលថាវារៀងមានភាពស្មុគស្មាញឬក៏វាជាអ្វីមួយដែលចាក់ stress ឬរ៉ាំរ៉ៃមកធ្វើឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍ថាពិបាកនៅក្នុងការសម្រេចចិត្តមើលឬក៏ធ្វើអីអស់ហ្នឹងប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំឃើញថាគឺនឹងមានការចាក់ចេញទៅមែនតែនហ្មងជាមួយនឹងស្លឹក BH of One វាអាចនឹងថាពេលដែលអ្នកទាំងអស់គ្នាទៅវានឹងមានដំណឹងអ្វីមួយឬក៏រឿងអ្វីមួយដែលចូលមកទៀតវាជាអ្វីដែលហុចឲ្យហ្មងដែលជាបើសិនជាអ្នកទាំងអស់គ្នាអត់ព្រមសម្រេចចិត្តឲ្យបានណាអូខេនេះបើសិនណាជាសម្រេចចិត្តអត់បានទេខ្ញុំមើលទៅរឿងហ្នឹងក៏អត់អាចចូលមកដែរប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាហ៊ានសម្រេចចិត្តអាកាត់ថានឹងទៅវាអាចនឹងមានរឿងល្អនឹងចូលមកទៀតជាមួយនឹងស្រុក VH of One នេះអូខេក្រុមទី3ហើយមួយយ៉ាងគឺខ្ញុំឃើញថាមានមនុស្សដែលរួមដំណើរជាមួយនឹងអ្នកទាំងអស់គ្នាជាមួយនឹងស្រុក Two of Cups មែនអ្នកទាំងអស់គ្នាចេញទៅហើយដើរតែម្នាក់ឯងគឺផ្លូវជីវិតហ្នឹងអ្នកទាំងអស់គ្នានឹងមានមនុស្សអមដំណើរដែលមានអ្នកយល់ពីអ្នកទាំងអស់គ្នាហើយគេអាចនឹងនៅ support អ្នកទាំងអស់គ្នាកន្លងមកក៏គេអាចនឹងជួយដែរប៉ុន្តែគ្រាន់ថាគេអត់អាចទាំងស្រុងគឺអត់អាចបើកចំហឬក៏អត់អាចបានទាំងអស់ឬក៏គ្រប់រឿងសាច់រឿងអីហ្មងគឺគេគ្រាន់តែអាចនឹងថាជួយនិយាយតិចអីចឹងទៅប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាសម្រាប់ចិត្តបានអាហ្នឹងខ្ញុំមើលទៅដូចជាពាក់ព័ន្ធនឹងកំណត់ខ្លាំងមែនតើពាក់ព័ន្ធជាមួយនឹងការគិតរបស់អ្នកទាំងអស់គ្នានឹងខ្លាំងហ្មងរារែកខ្លាំងអាកាត់អីអត់បានសម្រាប់ចិត្តអីធ្វើអីក៏អត់យ៉ាងច្បាស់លាស់មើលទៅអត់ហ៊ានឬក៏មិនដឹងទេប៉ុន្តែនៅក្នុងខែមួយហ្នឹងដូចមែនតែនហ្មងដូចថាគឺហ៊ាននៅក្នុងការចាក់ចេញទៅហើយហ៊ាននឹងធ្វើទៀតប៉ុន្តែវារៀងនៅមានអារម្មណ៍ភ័យខ្លាចខ្លះជាមួយនឹងស្លុកវា Seven of Swords អ្នកទាំងអស់គ្នារៀងភ័យខ្លាចនៅក្នុងសាច់រឿងហ្នឹងដោយសារតែមិនខ្ញុំអត់ដឹងទេប៉ុន្តែអ្នកទាំងអស់គ្នានឹងទទួលបានរឿងថ្មីចូលមកជាមួយនឹងស្លុក Eight of Wands ណាបើមើលទៅវាអាចថាវាជារឿងដែលល្អដំណឹងដែលល្អដែលនឹងចូលមក Two of Cups អ្នកទាំងអស់គ្នាមានគ្នាមិនមែនម្នាក់ឯងទេណាអូខេនេះគឺទូទៅហើយខ្ញុំនឹងមកដោះវាមើលថាតើមានអ្វីពាក់ព័ន្ធជាមួយនឹងការងារនិងមុខរបរអាជីពរបស់អ្នកទាំងអស់គ្នាក្រុមទី3តើមានអ្វីដែលពាក់ព័ន្ធជាមួយនឹងមុខរបរការងារអាជីពក្រុមទី3នៅក្នុងខែ1ឆ្នាំ2026នេះOh my god មើលទៅអ្នកទាំងអស់គ្នាជាមួយនឹងស្លឹកបៀនហ្នឹងខ្ញុំឃើញថាអ្នកទាំងអស់គ្នាអាចមានឱកាសនៅក្នុងការដែលទទួលបានដំណឹងល្អតាក់ទងជាមួយនឹងការងារថ្មីគម្រោងថ្មីអាចនឹងថាអ្នកទាំងអស់គ្នាមានធម៌ពលនឹងការចង់ចេះចង់ដឹងឬក៏ចង់បដូរការងារឬក៏ចាប់ផ្ដើមអ្វីដែលផ្ទាល់ខ្លួនណាឬក៏ជាសញ្ញាវិជ្ជមានដែរមើលទៅអញ្ចឹងបានមានអារម្មណ៍ថាបើសិនជាអត់ហ៊ានអាកាត់ឬក៏ហ៊ានចេញទេអត់ទទួលបានទេប៉ុន្តែដល់ពេលហ៊ានចេញមក
គឺទទួលបានហ្មងហើយការងារថ្មីរឿងល្អអីហ្នឹងគឺវាមកចាប់ផ្ដើមពីដំបូងឬក៏ចាប់ផ្ដើមពីលេខ1ទៅឲ្យធ្វើឲ្យអ្នកទាំងអស់គ្នាត្រូវរៀនសូត្រត្រូវបង្ហាញសមត្ថភាពត្រូវអីគេធ្វើរឿងអីរបៀបថាចាប់ផ្ដើមសាថ្មីអីចឹងណាចាប់ផ្ដើមពីដំបូងមកហ្មងហើយម្យ៉ាងគឺជាមួយនឹងស្លឹកបៀផ្កាលីលីហ្នឹងអ្នកនរគ្នាគឺរបៀបដូចបញ្ជាក់ពីដំណឹងដែរឬក៏ភាពរីករាយនៅក្នុងមុខរបរអាជីពហ្នឹងដូចគ្នាអញ្ចឹងសុំមកស្លឹកទៀតសុំមើលបន្តទៀតតើមានអីដែលពាក់ព័ន្ធជាមួយនឹងរឿងការងារអាជីពរបស់អ្នកមើលរបស់ខ្ញុំនៅពេលឥឡូវនេះអូ Ten of Cups អ្នកទាំងអស់គ្នាគឺមានគេចាំអបអរសាទរឬក៏មាននៅសុភមង្គលនៅខាងផ្នែកមុខរបរការងារអាជីពហ្នឹងណាមានគឺមានមនុស្សជាច្រើនដែលតែងតែជួយជ្រោមជ្រែងអ្នកទាំងអស់គ្នាហើយមានគេប្រាប់ឬក៏គេណែនាំផ្លូវអីចឹងទៅឬក៏គេមានស្រឡាញ់ចូលចិត្តអ្នកទាំងអស់គ្នាមានអ្នកទាំងអស់គ្នាមើលទៅណាមានប្រជាប្រិយភាពមានគេចូលចិត្តគេស្រឡាញ់ច្រើននៅក្នុងខែមួយហ្នឹងអូខេតើមានអ្វីទៀត The Strength មិនតគេសូម្បីតែខ្លួនឯងក៏ខ្ញុំមើលទៅអ្នកនរគ្នាយ៉ាងខ្លាំងដែរនៅក្នុងខែមួយហ្នឹងអ្នកទាំងអស់គ្នាគឺដូចថាជាមនុស្សដែលមានជំនឿចិត្តទៅលើខ្លួនឯងខ្លាំងមែនតើមានជំនឿនិងហ៊ានបោះជំហានទៅដោយអត់ខ្លាចហើយអ្នកទាំងអស់គ្នាខ្ញុំមើលទៅក៏អត់សូវរំពឹងគេដែរអត់សូវរំពឹងទៅលើអ្នកដទៃទេហ៊ានធ្វើហ៊ានទទួលហ៊ានបោះជំហានទៅហើយហ៊ានដើរទៅដោយខ្លួនឯងហ្មងប៉ុន្តែយ៉ាងណាក៏ដោយក៏មានគេនៅចាំទទួលឬក៏គេនៅចាំ support អ្នកទាំងអស់គ្នាដែរវាមិនមែនថាយើងតែឯងទេណាអូខេហើយស្រុកវៀតណាមអត់សតវាអាចនឹងថាមានរឿងខ្លះឲ្យអ្នកទាំងអស់គ្នាគិតអាចថាវាពាក់ព័ន្ធជាមួយនឹងការងារអាជីពរបស់អ្នកទាំងអស់គ្នាហ្នឹងអ្នកទាំងអស់គ្នាអាចចាក់ stress ហត់នឿយនៅក្នុងការគិតច្រើនខ្លាំងដែរវាមិនធូរស្រួលធូរលងទេអ្នកទាំងអស់គ្នាអាចមានសម្ពាធនឹងរឿងការងារគិតច្រើននេះចឹងទៅធ្វើមិនធ្វើអញ្ចេះធ្វើអញ្ចោះរកនេះរកនោះដោះស្រាយនេះដោះស្រាយនោះអីចឹងទៅវាមិនមែនធូរខ្សុយអ្នកទាំងអស់គ្នាល្អតែចាស់តែចង់មក10លើ10ទេអូខេនៅក្នុងខែមួយហ្នឹងប៉ុន្តែអ្នកទាំងអស់គ្នាប្រកែមែនតើរឹងមាំណាSeven of Cups មានចម្រើសជាច្រើនដែលឲ្យយើងរើសមានចម្រើសជាច្រើនដែលឲ្យអ្នកទាំងអស់គ្នារើសយកប៉ុន្តែអ្នកទាំងអស់គ្នានិយាយទៅនៅក្នុងខែមួយហ្នឹងដូចរបៀបថាដូចអ្នកទាំងអស់គ្នាអង្គុយតែរើសហ្មងណាដូចអង្គុយតែសម្រាប់ចិត្តអង្គុយតែរើសមានរឿងជាច្រើនដែលឲ្យអ្នកទាំងអស់គ្នាថាយកអាណាធ្វើបែបណាគិតបែបណាយកមួយនេះឬយកមួយនោះធ្វើបែបនេះឬក៏ធ្វើបែបនោះទៅផ្លឹងនេះឬក៏ទៅផ្លឹងនោះអីចឹងណាជំរើសអត់ឈប់ហ្មងគឺបើសិនជាមើលអត់ច្បាស់លាស់ទេអាចថាវាអត់សូវល្អដែរអញ្ចឹងទេគឺអាចមើលពិចារណាបានទៅតាមនឹងណាហើយនេះគឺខ្ញុំនឹងមកមើលពាក់ព័ន្ធជាមួយនឹងរឿងស្នេហារបស់អ្នកទាំងអស់គ្នាតើមានអ្វីពាក់ព័ន្ធជាមួយនឹងរឿងស្នេហាក្រុមទី3នៅក្នុងខែ1នៃឆ្នាំ2026នេះពាក់ព័ន្ធនឹងរឿងស្នេហាតើមានអ្វីដែលចូលមកអត់Eight of Cups ប៉ុន្តែជាខាងបច្ចា Oh my god ខ្ញុំមើលទៅវាមិនសូវជាវាមិនជារឿងដែលអស់សំណើចទេរឿងដែលល្អអីទេមើលទៅលក្ខណៈថាស្នេហាដូចធម្មតាឬក៏មិនទាន់មានដំណឹងអីអត់ទាន់មានដំណឹងល្អអីទេមើលទៅបើសិនអ្នកណាដែលចាំអ្នកនេះចាំអ្នកនោះអីខ្ញុំមើលទៅអត់ទាន់ឃើញទេណាអ្នកទាំងអស់គ្នាKing of Swords Nine of Pentacles King of Swords Oh my god Nine of Pentacles xong mùi tiền rồi ok នេះពាក់ព័ន្ធជាមួយនឹងរឿងស្នេហាអ្នកទាំងអស់គ្នាបើសិនជាដែលចង់មាននៅតំណែងស្នេហាខ្ញុំមើលទៅវាមិនមែនជាពេលវេលាហ្នឹងឯងពួកអីនេះអ្នកទាំងអស់គ្នាដូចជាមាននៅមហិច្ឆតាឬក៏មានភាពរឹងមាំមានភាពឯករាជ្យភាពជាម្ចាស់ការរបស់ខ្លួនឯងខ្លាំងណាដូច
ការរស់នៅប្រចាំថ្ងៃអ្នកទាំងអស់គ្នាគឺជាខ្លួនឯងហ្មងដែលមិនមែនជាអ្វីដែលគេពុកគាត់បជាឬក៏អ្វីដែលគេមកប្រាប់អ្នកទាំងអស់គ្នាថាធ្វើចេះធ្វើចោះអីមិនទេណាគឺជីវិតមួយហ្នឹងអ្នកទាំងអស់គ្នាអ្នកចាត់ចែងអ្នកមើលអ្នកទាំងអស់គ្នាមានភាពជាម្ចាស់ការនៃខ្លួនឯងអូខេមានសេរីភាពភាពឯករាជ្យភាពអញ្ចឹងមើលទៅវាអត់ទាន់អាចថាជាពេលវេលាដែលអ្នកទាំងអស់គ្នាទទួលបាននៅរឿងទាំងអស់ហ្នឹងពួកអីស្រុកវីដេអូអីក៏ខាប់នេះចេញមកបច្ច្រាស់អញ្ចឹងហើយអ្នកទាំងអស់គ្នាជាមួយនឹងសុខភាព King of Swords បើសិនណាជាអ្នកទាំងអស់គ្នាគឺជាមនុស្សប្រុសគឺជាមនុស្សដែលមានភាពម៉ឺងម៉ាត់ហើយម៉ត់ចត់ខ្លាំងមែនតើ King of Swords តំណាងឲ្យមនុស្សដែលមាននៅអត្តចរិតម៉ឺងម៉ាត់ម៉ត់ចត់ហើយជាមនុស្សដែលប្រកែដែលខ្លាំងម្យ៉ាងគឺខ្ញុំចាប់បាននៅថាមពលធាតុខ្យល់នឹងខ្លាំងហ្មងក្រុមទី3ហើយជាមួយនឹងស្លឹកប៊ីដំប្រេសអ្នកទាំងអស់គ្នាប្រហែលជាអាចអ្នកខ្លះគឺអាចនឹងមាននៅសុភមង្គលនៅក្នុងក្រុមគ្រួសារបើសិនជាមានគូហើយបើសិនជាមានគូហើយអ្នកទាំងអស់គ្នាអាចនឹងថាជាមនុស្សដែលស្វែងយល់ពីគ្នាបានច្រើននិងផ្ដល់ភាពផ្អែមល្ហែមឲ្យគ្នាច្រើនស្លឹកប៊ីដំប្រេសហ្នឹងគឺតំណាងឲ្យគ្រួសារដែលមានសុភមង្គលអីចឹងណាគឺជាមនុស្សដែលចេះមើលថែដែលចេះផ្ដល់តម្លៃឲ្យគ្រួសារដែលមានភាពផ្អែមល្ហែមភាពវិជ្ជមាននៅក្នុងហ្នឹងអញ្ចឹងបើសិនជាអ្នកណាដែលមានគ្រួសារហើយអ្នកទាំងអស់គ្នាអាចនឹងជាមនុស្សដែលមើលថែដៃគូខ្លួនឯងក្រុមគ្រួសារខ្លួនឯងផ្ដល់ភាពទុនភ្លុនឲ្យគ្នាទៅវិញទៅមកអូខេបើអ្នកណាដែលនៅលាវប្រហែលជានៅលាវបន្តទៀតអត់មានទេអ្នកទាំងអស់គ្នាប្រហែលជាចង់មានភាពឯករាជ្យភាពជាម្ចាស់ការនៃខ្លួនឯងអូខេបើសិនជាអ្នកណាដែលចង់មានស្នេហាខ្ញុំដឹងទេធ្វើមកមើលមកហ្នឹងក៏អត់ដឹងដែរអូខេហើយនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំអរគុណទាំង3ក្រុមដែលមើលវីដេអូនេះហើយខ្ញុំសូមជូនពរអ្នកទាំងអស់គ្នាឲ្យជួបតែរឿងល្អៗនៅក្នុងឆ្នាំថ្មីបន្ទាប់ពីចូលឆ្នាំសកលហើយនៅថ្ងៃចូលឆ្នាំសកលហ្នឹងចាប់ពីថ្ងៃចូលឆ្នាំសកលហ្នឹងទៅថ្ងៃទី1ហ្នឹងទៅអ្នកទាំងអស់គ្នានឹងសូមឲ្យជួបតែរឿងល្អសម្រាប់បាននៅគ្រប់ការងារគ្រប់ភារកិច្ចទាំងអស់ហើយជួបតែសេចក្តីសុខនិងសុភមង្គលកុំឲ្យមានរឿងអាក្រក់ឬក៏ជំងឺអ្វីមកបៀតបៀនសូមឲ្យជួបតែមនុស្សល្អមនុស្សដែលស្រឡាញ់និងចូលចិត្តនិងឲ្យតម្លៃសូមឲ្យអ្នកទាំងអស់គ្នារកលុយបានច្រើនរួមទាំងខ្ញុំផងដែរអរគុណច្រើនជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតបាយបាយ